ជាបាទសូមគោរពជរិបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរំបានបាទកំពុងតែគេងសក់សក់បានស្រាប់តែឮសំឡេងយ៉ាងខ្លាំងបាទលុះស្ទុះទៅមើលឃើញដំរីមួយក្បាលទំលុះផ្ទះបាយបាទយ៉ាងអិច្ចេះបាទបាទគឺនៅប្រទេសថៃបាទមានរឿងរាវដ៏ចម្លែកបាទគឺភ្ញាក់ផ្អើលមែនទែនបាទបន្ទាប់ពីសัตว์ដំរីដ៏ធំសម្បើមួយក្បាល ដែលស្រីឃ្លៀនបាទបានទំនោះចិញ្ចាំងផ្ទះបាយអ្នកស្រុកមួយកន្លែងបាទដែលរស់នៅក្នុងតំបន់នៃអរមនីយដ្ឋានភូហ៊ិនបាទក្នុងខេត្តបាទប្រចាំបាទប្រចាំគិរីបាទប្រចាំគិរីខណ្ឌកាលពីប្រឹកប្រឡំថ្ងៃទី20ខែមិថុនាកន្លងទៅបាទដោយប្រើប្រម៉ោយរបស់វា មកខាត់រកអាហារតាមប្រឡោះនៃជីងទៀះបាយនោះបាទនេះបាទតាមការចែងផ្សាយពីសាប៉ោដាមៀន CNA បាទប្តីប្រពន្ធជាមកຈາກផ្ទះបាននឹងដល់ថាក្រោយលឺសម្លេងរំខានខ្លាំងបាទពួកគេក៏ភ្ញាក់ឡើងបាននឹងស្ទុះទៅផ្ទះបាយក៏ឃើញរឿងដល់ភ្ញាក់ផ្អើលមិនធ្លាប់ជួបពីមុនមកបែបនេះបាទនឹងបានថតវីដេអូទៅ តែភ័យនឹងអស់សម្លាញ់ផងដែរបាទហើយវីដេអូនោះបាទក៏ត្រូវបានចែកចាយបាទនឹងក៏ក្រៅពេញបណ្ដាញទំនាក់ទំនងសង្គមថៃបាទតោះជាយ៉ាងណានៅក្នុងហេតុការណ៍នេះបាទมันបណ្ដាលឲ្យនៅនាមមេរងរបូសនោះទេបាទមកក្រោយទទួលបានដំណឹងនេះអញ្ញាធម៌មូលដ្ឋាននិងមន្ត្រីអូសៀនជាតិបាទបានចុះទៅពិនិត្យនៅកន្លែងកើតហេតុ បាននៅថ្ងៃបន្ទាប់បាទហើយបានណែនាំម្ចាស់ផ្ទះឲ្យដកអាហារចេញពីកន្លែងនោះមកជាពិសេសអាហារដែលមានរស់ជាតិប្រៃបាទអាហារបាទអាហារដែលមានរស់ជាតិប្រៃបាទអាញ្ញាធិក៏បានសន្យានឹងជួយជុលផ្ទះបាទដែលក្នុងការគូសខាតបន្ទាប់ពីបាទឧបតហេតុនេះបាទ បាទតម្រៃនេះវាស្រိတ်ក្លៀនវាបាទហើយបើធុំក្លិនមិនដឹងថាធុំក្លិនស្អីទេនៅផ្ទះបាយហ្នឹងបាទគាត់ទំលុះជាជាងចូលមកតែម្ដងបាទមិនចាក់ផ្ទះហ្នឹងភ័យបាក់សក់បាទប៉ុន្តែនៅថតបាទនៅថតតម្រៃហ្នឹងបានទៀតបាទស្ងាចក៏ដែរបាទអរគុណចំពោះការតាមដានតិធ្ធានារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មាន ខ្ញុំតែដឹងផ្សេងផ្សេងបាទជារៀងរាល់ថ្ងៃពេលជលរបស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា